Hello everyone សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំបាទTeacher វណ្ណឿនដែលជា Channel សម្រាប់បង្រៀនភាសាអង់គ្លេសនិងភាសាចិនហើយថ្ងៃនេះយើងនឹងរៀនភាសាអង់គ្លេសបាទហើយមុននឹងចូលដល់មេរៀនរបស់យើងសូមបងប្អូនទាំងអស់គ្នាបានជួយចុច Subscribe ចុច Like ចុច Share នៅវីដេអូទាំងអស់នេះផងដើម្បីឲ្យបានទៅដល់បងប្អូនដទៃទៀតដែលគាត់មិនទាន់បានឃើញវីដេអូរបស់ខ្ញុំ Okay, today we're going to learn about the conversation. ចឹងថ្ងៃនេះយើងនឹងរៀនអំពីការសន្ទនាខ្លីៗហើយក៏ដូចជាការប្រើពាក្យស្វាគមន៍មួយចំនួនជាលើកដំបូងណាចឹងយើងបានរៀនចេះពាក្យតិចកន្លងមកយើងចេះពាក្យ hi ចេះពាក្យ you អីជាដើមចឹងមេរៀននេះគឺផ្ដោតទៅលើការស្វាគមន៍និងការសន្ទនាខ្លីៗណា Okay អញ្ចឹងយើងមើលថ្ងៃនេះយើងនឹងរៀនពាក្យមួយទៀតទាក់ទងជាមួយនឹងសំនួនស្វាគមន៍ណា greeting expression អញ្ចឹងដើម្បីធ្វើការសន្ទនាបានយើងត្រូវចេះពាក្យស្វាគមន៍មួយចំនួនណាដូចជាពាក្យថា hi អញ្ចឹងយើងមើលពាក្យ hi ក្នុង phonetic symbol យើងទៅសេអញ្ចឹងយើងអាចថា hi hi ណាហើយពាក្យមួយទៀតគឺ hello ចឹងពីរសំឡេងគឺសំឡេងក្រោយខ្ពស់ចឹងពាក្យនេះមានន័យដូចគ្នាណាគឺសួស្តីដូចគ្នាហើយគេប្រើវាគ្រប់កលៈទេសៈបានឲ្យទៅពេលគេជួបគ្នាណាប៉ុន្តែពាក្យនេះវាជារៀងinformal informal បន្តិចណាវាជាពាក្យមិនជាផ្លូវការអីពេកទេពាក្យ hello ពាក្យ hi ទេប៉ុន្តែគេចូលចិត្តប្រើវាជាធម្មតាអូខេនេះចឹងយើងចេះណាយើងអានអស់នេះ hi hello ចឹងពាក្យនេះទូទៅអ្នកណាក៏ចេះដែរបើអ្នកមិនទាន់ចេះអង់គ្លេសគាត់ចេះប្រើពាក្យហ្នឹងដែរណាអូខេអញ្ចឹងយើងនឹងរៀនពាក្យ3ទៀតទាក់ទងជាមួយនឹងសំនួនស្វាគមន៍ដូចគ្នាហើយយើងស្វាគមន៍នៅពេលវេលាផ្សេងគ្នាណាអញ្ចឹងពាក្យទី1មានពាក្យថា good morning good morning ណាគឺអរុណសួស្តីគឺយើងជួបគ្នាពេលព្រលឹមឡើងណារហូតដល់ម៉ោង 7:12 ថ្ងៃត្រង់គឺយើងអាចប្រើ good morning បានប៉ុន្តែនៅពេលដែលលើសពីម៉ោង 12 ថ្ងៃត្រង់ទៅចាប់ពីម៉ោង 12 1 2 3 រសៀលនឹងរហូតដល់ម៉ោងក្បែរ 5យើងប្រើពាក្យថា good afternoon ណា good afternoon សាយ័ន្តសួស្តីណាគឺឬក៏សួស្តីពេលរសៀលអញ្ចឹងយើងប្រើចន្លោះពីម៉ោង12 ថ្ងៃត្រង់តទៅរហូតដល់ម៉ោង 5 ណាហើយមួយទៀតចុងក្រោយគឺ good evening អញ្ចឹងយើងចាប់ពីម៉ោង 5 មក 6 ល្ងាចងឹតទៅយើងប្រើពាក្យថា good evening យើងជួបគ្នាណាពេលដែលយើងជួបគ្នាអញ្ចឹងសំនួនទាំង3នេះគឺប្រើសម្រាប់ពេលដែលយើងជួបមុខគ្នាណាអញ្ចឹងខ្ញុំអានឲ្យម្ដងទៀតអញ្ចឹងយើងទៅមើលស៊ីងក៏បានដែរណា good morning ណា good afternoon good morning good afternoon good evening អញ្ចឹងពាក្យ3នេះយើងចំណាំគឺប្រើបានពេលវេលាផ្សេងគ្នាហើយបកប្រើថាសួស្តីដូចគ្នាណា good morning អរុណសួស្តី good afternoon សាយ័ន្តសួស្តីហើយនឹង good evening គឺប្រលប់សួស្តីណាអញ្ចឹងនឹងគឺជាពេលវេលាដែលយើងជួបគ្នាអូខេអញ្ចឹងបើសិនជាយើងបែកគ្នាយើងនិយាយថាម៉េចណាអញ្ចឹងបើសិនជាយើងជួបគ្នាយើងនិយាយគ្នាលេងចលាហើយយើងចង់លាគ្នាយើងប្រើពាក្យពីរផ្សេងគ្នាណាហើយទៅតាមពេលវេលារបស់វាអញ្ចឹងពាក្យទី1យើងប្រើពាក្យថា goodbye នេះគឺនិយាយបានជាទូទៅគ្រប់ពេលវេលាទាំងអស់ប៉ុន្តែដល់ពេលយប់គឺយើងអត់ប្រើពាក្យ goodbye ទេគឺយើងប្រើពាក្យ good night បានន័យថារាត្រីសួស្តីគឺលាគ្នាដូចគ្នាក៏ប៉ុន្តែលាពេលយប់ណាយើងលាទៅគេងអញ្ចឹងយើងប្រើពាក្យពីរហ្នឹងអញ្ចឹងអានឲ្យម្ដងទៀត goodbye good night អញ្ចឹងពាក្យពីរនេះគឺបកប្រើថាលាដូចគ្នាគ្រាន់តែមួយលាពេលថ្ងៃgood night នេះលាពេលយប់ណាអូខេអញ្ចឹងបងប្អូនចេះណាចេះស្វាគមន៍ចេះលាអូខេអញ្ចឹងយើងរៀនមួយទៀតណាតើតងជាមួយនឹងការសួរសុខទុក្ខគ្នាណាអញ្ចឹងការសួរសុខទុក្ខគ្នាគឺទី1យើងត្រូវសួរសំណួរថា how
are you ចឹងយើងរៀនពាក្យ are យើងរៀនពាក្យ you ហើយនៅតែពាក្យ how ឯណាចឹងពាក្យ how ក៏មិនពិបាកដែរបកប្រែថាយ៉ាងម៉េចយ៉ាងដូចម្ដេចយ៉ាងណាហើយណារបៀបណាហ្នឹងហើយចឹង how ចឹងដល់ពេលគេផ្គុំពាក្យហ្នឹងចូលគ្នា how are you មានន័យថាតើអ្នកសុខសប្បាយជាទេណាចឹងយើងចង់សួរនរណាម្នាក់ថាគាត់សុខសប្បាយឬក៏យ៉ាងម៉េចណាសួរសុខទុក្ខគាត់នោះគឺយើងត្រូវសួរសំណួរមួយហ្នឹងគឺ how are you តើអ្នកសុខសប្បាយជាទេចឹងចម្លើយយើងអាចឆ្លើយបានច្រើនប្រភេទណាចឹង answers ទីមួយយើងអាច answer ថា I'm fine thanks ចឹង I'm fine ហ្នឹងបើប្រែថាខ្ញុំសុខសប្បាយជាធម្មតាទេ thanks បើថាអរគុណណាឬក៏យើងឆ្លើយមួយ clear ផ្សេងទៀតថា great thanks យើងអាចឆ្លើយថា great ស្មើនឹង I'm fine ដូចគ្នាណា great I'm okay thanks ចឹង I'm okay ក៏ស្មើនឹង I'm fine ដែរណាមួយទៀត not bad thanks អាហ្នឹងក៏ស្មើគ្នាដែរណាមិនអាក្រក់ទេណា not bad ចឹងចម្លើយយើងអាចជ្រើសរើសបាន4ហ្នឹងបងប្អូនឆ្លើយមួយណាក៏បានចង់ឆ្លើយ I'm fine thanks ក៏បាន great thanks ក៏បាន I'm okay thanks ក៏បាន not bad thanks ក៏បានហើយបន្ទាប់ពីណាបកប្រែដូចគ្នាណាហើយបន្ទាប់ពីយើងឆ្លើយប៉ុណ្ណឹងហើយយើងមិនតាន់ចប់ទេយើងត្រូវសួរសំណួរត្រឡប់ទៅវិញត្រូវសួរថា and you ចុះអ្នកវិញបាទថាគេចង់សួរសំណួរត្រឡប់ទៅខាងលើនេះមិនសួរថា how are you យើងបាច់សួរត្រឡប់បែបហ្នឹងយើងសួរតែមួយម៉ាត់ពីរម៉ាត់នេះថា and you ចុះអ្នកវិញចឹងយើងយល់ថាអញ្ចឹងនៅពេលដែលគេសួរត្រឡប់មកអញ្ចឹងយើងអាចឆ្លើយចម្លើយបែបនេះដូចគ្នាណា I'm also fine and great thanks okay thanks ដូចគ្នាអត់មានខុសទេណាអញ្ចឹងនេះគឺជាការសន្ទនាសម្រាប់អ្នកដែលដំបូងឬក៏ជាទូទៅដែលគេប្រើ how are you ហ្នឹងដោយឡែកបើយើងចង់សួរសុខទុក្ខទៅនរណាម្នាក់យើងអាចដូរ subject ដូរ object នេះបានណាយើងប្រើ how ដូចគ្នាឧទាហរណ៍យើងចង់សួរថាតើនាងសុខសប្បាយជាទេយើងដាក់មក how is she តើគាត់សុខសប្បាយជាទេ how is he យើងមកអញ្ចឹងណាបាទអញ្ចឹងទាំងអស់នេះគឺយើងអាចផ្លាស់ប្ដូរបានគេ accept to be am is និង are នេះយើងដូរមកហើយ you នេះដូរទៅ he ដូរទៅ she ដូរទៅ they អីជាដើមផ្សេងណាឬក៏ដូរទៅឈ្មោះមនុស្សអញ្ចឹងទៅ how is Marie how is Thida អញ្ចឹងទៅហើយចម្លើយមកគឺដូចគ្នាអញ្ចឹងណាអូខេអញ្ចឹងនេះវគ្គនេះគឺយើងចេះសួរសំណួរទាក់ទងជាមួយនឹងការសួរសុខទុក្ខណាអញ្ចឹងយើងអាចបង្កើតការសន្ទនាបានដែរអញ្ចឹងយើងចូលទៅរៀនការសន្ទនាជាមួយគ្នាណានេះគឺជាការសន្ទនាខ្លីរវាងលោក Bob ហើយនិងលោក Ben អញ្ចឹងពណ៌សនេះគឺលោក Bob ជាអ្នកនិយាយលោក Ben ក៏និយាយពណ៌លឿងហើយពាក្យទាំងអស់នេះសិតតែពាក្យដែលយើងរៀនរួចទេណាអត់មានអីថ្មីទេលើកលែងតែ great ហើយនិង thank ដែលយើងអត់ចេះ say phonetic system ប៉ុន្តែអត់បញ្ហាទេយើងនឹងរៀននៅពេលក្រោយទៀតនេះយើងរៀនអានឲ្យចេះសិនណាអញ្ចឹងយើងអានអស់គ្នា Good morning Ben Good morning Bob How are you Ben Great thanks Bob and you I'm okay too thanks Goodbye Bye bye អូខេនេះគឺជាការសន្ទនាខ្លីមួយដែលបង្ហាញអំពីមនុស្សពីរនាក់គេបានជួបគ្នាហើយគេមានពេលវេលាខ្លីបំផុតក្នុងការសួរសុខទុក្ខគ្នាណាអញ្ចឹងថ្ងៃនេះសង្ឃឹមថាបងប្អូនចេះសំនួនស្វាគមន៍ណាចេះ say hi say hello ហើយចេះនិយាយការស្វាគមន៍ទៅតាមពេលវេលាទាំង3របស់យើងហើយចេះនិយាយពាក្យលាទាំងពេលថ្ងៃនិងពេលយប់ហើយយើងចេះសួរសុខទុក្ខគ្នាទៅវិញទៅមកអញ្ចឹងមេរៀននេះចប់ត្រឹមប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការតាមដាននិងរៀនសូត្រជាមួយគ្នានៅក្នុងវីដេអូនេះហើយសូមបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe ដែលមានរូបពណ៌ក្រហមពាក្យថា Subscribe ហើយចុចលើសញ្ញាកណ្ដឹងហើយចុច Like ចុច Share វីដេអូទាំងអស់នេះផងណាសូមអរគុណសូម
រៀនឆាប់ចេះណាជួបគ្នានៅមេរៀនបន្តទៀតដែលយើងរៀននៅអំពីការសន្ទនាផ្សេងទៀតផងដែរបាទសូមអរគុណ